ឯកឧត្តមម៉ៅសានសមាជិកក្រុមប្រឹក្សាខេត្តតំណាងឯកឧត្តមម៉ាក់រ៉ាប្រធានក្រុមប្រឹក្សាខេត្តនិងឯកឧត្តមម៉ៅធុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី 6 ខែសីហាឆ្នាំ 2020បានដឹកនាំកិច្ចប្រជុំសាមញ្ញរបស់ក្រុមប្រឹក្សាខេត្តពោធិ៍សាត់លើកទី 2ឆ្នាំទី 2អាណត្តិ 3នៅសាលប្រជុំសាលាខេត្តដោយមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវសមាជិកសមាជិកក្រុមប្រឹក្សាខេ
nứt nâng bị phía xa rù miền. Mùi, bị nứt cổ rộng. Pì, phá xa bà kích bà chùm rộng bọc rộng trọc xa khai. Bầy, bị nứt nụng ăn ở mắt lưu sức rê priêng cầm nọt hai kích bà chùm xa mánh lực tì mùi chân nằm tì biên nạ tì bây rộng bọc rộng trọc xa khai. Buồn. ពីនិតនឹងអនុម័តសេចក្តីព្រៀងរបស់ការប្រចាំខែកកដាឆ្នាំ2026ដែលពីការអនុវត្តការងាររបស់រដ្ឋបាលខេត្តប្រាំស្ដាប់របាយការណ៍របស់គណៈកម្មាធិការនានារបស់ក្រមប្រឹក្សាខេត្តប្រាំមួយបញ្ហាផ្សេងៗ7ពីនិតនឹងអនុម័តសំណើសុំតែងតាំងមន្ត្រីរាជការសាលាខេត្តឯកឧត្តមមកធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍ថាបញ្ហាប្រឈមទី1ពាក់ព័ន្ធជាមួយនឹងសក្តានុពលសាធារណៈជុំវិញផ្សារថ្មីពោធិ៍សាត់ឯកឧត្តមស
ធម៌និងវិចិត្រសិល្បៈលោកប្រធានមន្ទីរធម្មការនិងសាសនាខេត្តរៀបចំគម្រោងធ្វើតាមរចនាបថខ្មែរដើម្បីបម្រើសេវាជូនបងប្អូនប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់របស់យើងកន្លងមកអាយដាមសូមថ្លែងអំណរគុណចំពោះអាយដាមលោកជំទាវក្រុមប្រឹក្សាខេត្តទាំងអស់ដែលតែងតែចោះជួបនិងស្វែងយល់អំពីសុខទុក្ខនិងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋដល់មូលដ្ឋានផ្ទាល់រួមជាមួយគណៈអភិបាលក្នុងការចាត់សម្របសម្រួលដោះស្រាយគ្រប់បញ្ហាប្រឈមនានាទំនាស់ផ្សេងផ្សេងនិងទុកកង្វល់របស់បងប្អូនប្រជាពលរដ្ឋមាននៅក្នុងខេត្តទទួលបានជោគជ័យជាបន្តបន្ទាប់ជាចុងក្រោយអាយដាមម៉ៅសានសមាជិកក្រុមប្រឹក្សាខេត្តនិងជាប្រធានអង្គប្រជុំបានធ្វើការបូកសរុបនឹងឯកភាពទាំងស្រុងនូវមតិយោបល់របស់អាយដាមអភិបាលខេត្តនិងលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តដែលបានលើកឡើងនាពេលនេះនិងសូមផ្ដល់អនុសាសន៍បន្ថែមទៀតដោយខាងក្រោមស្នើឲ្យអាជ្ញាធរមូលដ្ឋានបន្តផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋត្រូវមានការប្រុងប្រយ័ត្នស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលនិងត្រូវធ្វើអនាម័យជាប់ជាប្រចាំកុំឲ្យឆ្លងជំងឺ COVID-19 រលកទី2ស្នើឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់ជំរុញឲ្យបងប្អូនប្រជាពលរដ្ឋត្រូវខិតខំបង្កបង្កើនផលដាំដំណាំបន្លែបង្ការគ្រប់មុខដើម្បីដោះស្រាយជីវភាពគ្រួសារស្របពេលដែលប្រទេសជាតិជួបនឹងវិបត្តិ COVID-19 ឯកឧត្តមមានប្រសាសន៍ទៀតថាយើងត្រូវអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពជាពិសេសកងកម្លាំងមានសមត្ថកិច្ចត្រូវចុះបង្ក្រាបឲ្យបានទាន់ពេលវេលានៅរបបដំណើផ្សេងៗ